បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងវិលមកជួបគ្នាសាជាថ្មីជាមួយនឹងលំហាត់ទី3ចំណុចងោបាទអញ្ចឹងចំណុចងោនេះជាចំណុចចុងក្រោយនៅក្នុងលំហាត់ទី3របស់យើងបាទអញ្ចឹងលំហាត់ទី3នេះលំហាត់ទី3ចំណុចងោនេះគឺឲ្យយើងសរសេរ 0.347 ខួបបាទទៅជាប្រភាគបាទអញ្ចឹងការសរសេរចំនួនទស្សភាគខួបនេះទៅជាប្រភាគបងប្អូនបានឆ្លងកាត់នៅវីដេអូមុនរួចហើយគឺចំណុចខណាសម្បត្តិទី3ហ្នឹងបើតែចំណុចខគឺខួបដូចតែគ្នាទេអូខេអញ្ចឹងយើងកុំឲ្យខាត់ពេលវេលាយើងដាក់ចម្លើយមកបាទយើងដាក់ចម្លើយមកហើយបន្តមកយើងសេលំហាត់ឡើងវិញដដែលណាហើយបើសេបន្តមកយើងដាក់សញ្ញាស្មើមកណាស្មើប្រមាណគឺស្មើនឹង 313/900 បាទ900ដូចវីដេអូមុនអញ្ចឹងលោកគ្រូបានបញ្យល់ថាហេតុអីកន្លែងនេះមិនភាគ1000ដោយសារកន្លែងនេះបើសិនជាយើងរាប់ទស្សភាគគឺដល់ភាគ1000ហើយគឺភាគ10ភាគ100ភាគ1000ណាប៉ុន្តែកន្លែងនេះហេតុអីបានភាគ900ហើយអានេះហេតុអីអត់បានលេខ347ទេបែរទៅជា313វិញបាទអញ្ចឹងយើងធ្វើយ៉ាងម៉េចទើបដឹងថាវាបានបែបនេះឥឡូវយើងមកមើលអាចលេខទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូនឹងយកចំនួនទស្សភាគខួបនេះមកបំបែកឲ្យបងប្អូនមើលម្ដងទៀតណាអញ្ចឹងការបំបែកហ្នឹងទី1គឺយើងត្រូវតាំងបាទលោកគ្រូតាំង M ដដែលតាំង M គឺស្មើនឹងចំនួនទស្សភាគនេះដដែលណាស្មើនឹងចំនួនទស្សភាគខាងលើហ្នឹងបាទប៉ុន្តែលោកគ្រូសេពង្រាយណាលោកគ្រូអត់ដាក់ខួបទេកន្លែងហ្នឹងតែពេចខួបប៉ុន្តែលោកគ្រូសេពង្រាយមកអញ្ចឹងហើយបន្តមកយើងចង់បំបត្តិក្បៀសនេះចេញនេះបំបត្តិក្បៀសនេះចេញចង់ឲ្យវានៅខាងនេះចង់ឲ្យនៅខាងនេះលេខ7ក្បៀសណាឥឡូវយើងអញ្ចឹងយើងគុណនឹង1000គុណនឹង1000ទៅគឺបាត់ក្បៀសអស់ហើយនេះមកដល់7នេះឃើញទេវាបាន3គឺទងហើយបាន347ក្បៀសអានេះគឺខួបនេះអាខួបឯងយើងក្បៀសអាខួបដល់ខាងនេះបាទអញ្ចឹងក្បៀសអញ្ចឹងណាហើយបន្តមកទៀតយើងក្បៀសខាងនេះខួបវិញម្ដងបាទយើងរកអាខាងនេះខួបនេះក្បៀសមិនធ្វើម៉េចយើងក្បៀសកុំឲ្យដល់ខួបម្ដងយើងក្បៀសត្រឹមអាលេខក្បៀសធម្មតាហ្នឹងអាលេខទស្សភាគធម្មតាហ្នឹងអញ្ចឹងយើងគុណវានឹង100បាទយើងគុណវានឹង100អញ្ចឹងមានថាគុណអឹមណាយកអឹមគុណមាញ់គុណអឹមនឹង1000ហើយឥឡូវយកអឹមទៅគុណនឹង100យើងអឹមគុណនឹង100គឺបាននេះក្បៀសត្រឹម34នេះទេនេះយើងក្បៀសទៅនេះក្បៀសទៅនេះណានេះយើងក្បៀសទៅនេះហើយអានេះគឺភ្នែកខួបដូចគ្នាដែរអានេះគឺភ្នែកខួបដែរណាខាងហ្នឹងគឺខួបហើយបាទឥឡូវនេះយើងធ្វើការទូទាត់អានេះអា2នេះបាទពេលបានណាយើងដកវាណាបាទយើងយកវាមកដកមកគឺនេះអាខួបនិងអាខួបផងនេះដកគ្នាទៅដាច់ហើយដកអស់ហើយណាយើងដកអស់អស់លីងមកមានថាខួបដកខួបនេះ7ដក7 0 7ដក7 0អាស្អីស្អីនឹងអាខួបអា0ចុចចុចចុចអីហ្នឹងគឺដាច់គ្នារួចគ្នាអស់ហើយយើងដកដាច់ហើយប៉ាត់បន្តមកយើងយកនេះ347នេះដក34នេះដក34អញ្ចឹង7ដក4នៅសល់3នេះ7ដក4សល់3ណាហើយ4ដក1 4ដក3នៅសល់1 3នេះយើងតលាក់មកអត់មានអីដកទេណាហើយអានេះគឺ1000ដក100អញ្ចឹងនៅសល់900ឃើញទេសល់900ណាឥឡូវនេះយើងអាចទាញរួចអឹមបានហើយនេះទាញរួចអឹមមិញនេះ900អឹមស្មើនឹងប៉ុណ្ណេះប៉ុន្តែដល់ពេលទាញរួចអឹមគឺស្មើនឹង313ចែកឲ្យ900អញ្ចឹងចម្លើយរបស់វាគឺ313ចែកឲ្យ900ហ្នឹងណាហើយយើងចាំដឹងថាចុយ313ចែកឲ្យ900ស្មើប៉ុន្មានចែកពេលយើងយកនេះចែកអានេះស្មើនេះវិញស្មើចំនួនទស្សភាគខួបខាងលើនឹងវិញណាបាទហើយបងប្អូនជឿទេបងប្អូនសាកធ្វើអាចលេខសាកមើលបន្ថែមទៅបាទ
អញ្ចឹងនៅក្នុងលំហាត់ងោរបស់យើងមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងយល់ហើយបើមិនយល់បងប្អូនអាចមើលចុះមើលឡើងស្ដាប់ម្ដងហើយម្ដងទៀតទៀតរហូតដល់យល់បាទអញ្ចឹងអរគុណជួបគ្នានៅវីដេអូបន្តទៀតអរគុណ